សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះchannel ត្រាក់ភិកនឹងបង្រៀនអំពីការបត់រូបកាយការបត់រូបកាយដែលចេញពីលុយកណ្ដាស់500ហ្នឹងហើយថ្ងៃហ្នឹងនឹងបង្រៀនពីការបត់រូបកាយដែលប្រើលុយកណ្ដាស់500ចំនួន5សន្លឹកណាដើម្បីបត់រូបកាយ1ចំនួន5សន្លឹកហ្នឹងអូខេតោះយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងយើងបត់លុយនេះទី2ហើយខ្ញុំនិយាយថារូបកាយហ្នឹងរូបម៉េចនេះណារូបកាយហ្នឹងគឺរូបអញ្ចឹងណាហ្នឹងហើយរូបកាយនេះគឺរូបអញ្ចឹងយើងរៀនបត់ធ្វើទាំងអស់គ្នាពីដំបូងយើងបត់លុយនឹងទី2បត់ស្មើគ្នាងាយទេងាយធ្វើមែនតើអ្នកខ្លះគិតថាពិបាកតែការបត់រូបកាយគឺងាយទេណាតាមបានអត់នេះអត់ពិបាកបត់ទេអូខេយើងលាបយើងវិញលាបមកវិញមកហើយយើងបត់ខាងនេះអត់បត់ទេយើងបត់ខាងនេះណាយើងបត់ខាងនេះទៀតបត់ឲ្យស្មើគ្នាមកសេរីទៅមកស្មើគ្នាយើងបត់ចាំស្មើគ្នាយើងចាប់បត់ហើយមកដល់កណ្ដូលក្រហមនេះណាខាន់ក្រហមខាន់សហ្នឹងដាក់ឲ្យស្មើគ្នាហ្នឹងហើយបានហើយកាប់វាហើយយើងបត់ខាងនេះវិញវាស្មើគ្នាអូខេស្មើគ្នាហើយឲ្យវាស្មើគ្នាហើយយើងបត់បន្តទៀតវាចង់នេះបត់ឡើងចង់នេះបត់ឡើងដែរបត់ទាំងសងខាងសូមបត់ខាងនេះមានសិនភាសាกระดาษវារឹងបន្តិចกระดาษលុយថ្មីណាអូខេមានទៀតបត់ដូចគ្នាកាប់វាវិញនេះមានកប៉យនេះណាហើយយើងបត់វាទេខ្ញុំនិយាយបត់ស្មើបត់សាក់ឡើងមានថាបត់វិញបត់ស្មើទេអូខេស្មើហើយយើងកាប់វិញណាយើងបត់ចូលបត់3តង់តង់វិញវាដល់
vịt có nằm vịt tương á nên bằng tròn tiếp và đó hồn như đo hồn như lên tới hay bằng tròn tiếp bọn răng mắt bọn chân từng pram á mũi phí bói 4 5 bọn bạn phèm á một đợt mình chắc bật từng pram mấy sầu nhưng đặt cam trắng là đi chơi chứ ở đây hồn cho lọt nhẹ nhẹ lọt nhẹ lọt đó hà đấy hồn cho con này lọt này hồn cho lọt nhé rồi cặp đục ní mình cho trong nó cặp đục ní trong nó xua thế cho con này có xong cho vào này chọn đi cho nhé xưa thế nghe xưa nè tiền vừa bán ok ở con cháo tập ăn bằng ấy nghe thế và trên này tập phích xong dùng điếu đĩa